សួស្តីអ្នកនាងមានអ្វីឲ្យខ្ញុំជួយដែរទេមានការណាត់ជួបមិនអាចចូលទៅបានទេគូចៅហួរចេញសិនចុះមានការអីអ្នកនាងមន្ត្រីលោកមានចេតនាបំផ្លាញការផ្សាយខ្ញុំវេទិកានោះគឺនាងបង្កើតឡើងនិងកំណត់ស្តង់ដារខ្ពស់ច្បាស់ណាស់គឺមានហានិភ័យលោកធ្វើបាបខ្ញុំមិនអាចរួចខ្លួនងាយទេនាងធ្លាប់ធ្វើជាអ្នកកសែតក្រែងការងារអ្នកកសែតបន្តចាក់រឿងមាំដេញតាមការពិតមិនអញ្ចឹងហើយរឿងធម្មតាទេឥឡូវការពិតចេញមកហើយជំនួសឲ្យការស្ដីបន្ទោសទៅអ្នកដែលមិនប្រឈមមុខឬក៏ទទួលស្គាល់កំហុសខ្លួនឯងបែរជាមករកអ្នកមកក្រាតទៅវិញចង់លេងមែនទេល្អខ្ញុំកំដរលោកចាស់Hello Open Platform សូមទោសបងម៉ែនអត់ទទួលសម្ភារទេប្រាប់ថាបងម៉ែនអត់ទទួលសម្ភារទេមានអ្វីនិយាយទេប្រាប់ថាបងម៉ែនអត់ទទួលសម្ភារទេក្រែងតែមកម្ដងហើយតែបាយសូមទោសអរគុណមិនបាច់ទេអរគុណចាំអីហើយម៉ែននិយាយគ្នាបន្តិចគ្មានអីនិយាយទេណែក្នុងនាមជាចាងវាំងខ្ញុំមានសិទ្ធិក៏ហៅប្រជុំមិនទាន់បានគ្រប់ពេលនិងទាមទារភាគីដែលពាក់ព័ន្ធបកស្រាយពិតឡើងវិញខ្ញុំមានទេគឺអត់ទេខ្ញុំគ្រាន់តែមកសួរនាំទុកថាបង្ហាញការគ្រប់ហើយការប៉ັດទេទុកពាក្យជាចាំអារាមជាការប៉ັດប្រើព័ត៌មានជាអាវុធខុសអីពីທາງជាយោទៅមានដឹងទេថាគ្រប់ស្ថាប័នព័ត៌មានកំពុងតែផ្សាយរឿងនេះរឿងល្អបែបគួរទុកផ្សាយនៅក្នុងផ្ទះក្នុងនាមជាសម័យខ្លួនគួរទៅឡើងបកស្រាយតំណាងឲ្យ Open Platform ដើម្បីយកឈ្នះ SNK ហើយណាស់បានអ្នកចូលមើលនិងគ្រប់គ្រងសាច់រឿងដែរខ្ញុំមិនយល់ស្របទេអ៊ីហ្វេចាក់អំបិលលើរបួសអាក្រក់ណាស់យើងអាព្យាក្រឹតណាស់យើងគិតបានខ្ពស់នឹងគ្រប់ជ្រុងជ្រោយកាលពីក្មេងបងម៉ែនជួបរឿងអីខ្លះយើងមិនដឹងតែអ្នកសារព័ត៌មានមិនគួរធ្វើរឿងនេះថ្ងៃ31ខែមីនា1993គ្រោះមហន្តរាយឆ្នាំថ្មីថ្ងៃ1ខែមករាឆ្នាំ1993របាយការណ៍ចុងក្រោយបើចង់បានការពិតនេះគឺជាគេហទំព័រផ្លូវការយករឿងចាំមកពាក់ព័ន្ធកៅអៅថ្មីខ្ញុំត្រូវដោះស្រាយដែរជួយផ្សាយ SNK free ហេតុអីខ្ញុំត្រូវធ្វើអញ្ចឹងម៉ាក់មិនដែលចង់ធ្វើបាបឯងទេខ្ញុំដឹងម៉ាក់គ្រាន់តែនិយាយការពិត Kingston ម្នាក់នេះមិនធម្មតាទេទើបចង់ឲ្យឯងទៅ SNK ដើម្បីទាត់គេចេញបញ្ជាក់ថាម៉ាក់មើលមនុស្សមិនខុសឯងថាគេមិនចង់ឲ្យម៉ាក់ត្រឡប់ចូលវិញតែបង្ករឿងនេះឡើងមួយជាហេតុមួយជាផលបើមានអ្នកចង់ធ្វើបាបខ្ញុំចេះដោះស្រាយហើយល្បិចនេះធ្វើអីខ្ញុំមិនបានទេបើអ្នកកាសែតម្នាក់សួរសំណួរត្រឹមត្រូវម៉ាក់នឹងឆ្លើយតាមត្រង់ព្រោះវាជារឿងកើតឡើងរួចហើយម៉ាក់ត្រូវគោរពការពិតអ្នកសួរអ្នកឆ្លើយត្រូវមានទំនួលខុសត្រូវទីណាមានពន្លឺមានភ្លើងតែងតែមានស្មោលខ្ញុំចង់ដឹងណាស់ថាពេលរង្វាន់ម៉ាក់បានបំភ្លឺអ្វីខ្លះហើយបើសិនជាឯងសង្ស័យអញ្ចឹងទៅស៊ើបអង្កេតចោលក្នុងនាមជាអ្នកកាសែតផ្សាយអីដែលស៊ើបបាននិងផ្សាយតែការពិតបើខ្ញុំពិតជាស៊ើបរឿងរ៉ាវពីម៉ាក់មែនហើយផ្សាយចេញទៅម៉ាក់នឹងខឹងខ្ញុំទេថ្ងៃកម្មវិធីម៉ាក់និយាយបែបនោះឯងខឹងនឹងម៉ាក់ទីពួកយើងនៅអាចនិយាយគ្នាបានកន្លងមកតែអញ្ចឹងរហូតតើចូលមកមានរយទៅ Kingston ខ្ញុំសម្រេចចិត្តទទួលយកសំណើលោក
ពីមុនឯងបានទៅសែនម្ដងចង់ម្ដងអត់មានមូលហេតុអី បើលោកប្រគល់ឲ្យអ្នកផ្សេងគួរតែចេញសេចក្តីប្រកាសហើយហើយក៏ត្រូវបញ្ជាពីដល់ពេលនេះ អញ្ចឹងខ្ញុំចង់ដឹងថាហេតុអីឯងបដូរចិត្ត ខ្ញុំគិតច្បាស់ហើយខ្ញុំចង់បានអំណាច មិនចាំបាច់លាក់ទេស្មានតែខ្ញុំមិនដឹងរឿងរបស់ឯងនឹងវិនហួយសិនណាឯងចង់តាមដានសាច់រឿងរបស់នាង បើខ្ញុំមានអំណាចខ្ញុំអាចគ្រប់គ្រងស្ថានភាពហើយនឹងគ្មាន បាន បញ្ ហើយ ហា មិនបាច់បោះស្រាយទេរួចរាល់សេចក្តីប្រកាសចាញ់ឲ្យសូមអបអរជំនួយការចាងហ្វាង ងាយបែបហ្នឹងឯង ឯងប្រាជ្ញជ្រាយទុនជ្រាយគឺបានន័យថាខ្សោយការណាខ្សោយងាយនឹងត្រូវគេជន់ អរគុណខ្ញុំទៅធ្វើការហើយ អើខ្ញុំចាំមើលឯងផ្សាយវាយ៉ាងម៉េច រកខ្ញុំហ៎ ហឹម តែលើចាំនិយាយ បាច់ទេនិយាយកន្លែងនឹងបានហើយ អូខេមានរឿងអី ខ្ញុំឡើងជាជំនួយការចាំងហ្វាំងហើយ សូមអបអរទីបំផុតបានអ្វីដែលចង់បានហើយ តែខ្ញុំនៅតែប្រើខ្នោះច្បាក់ក៏ដែលបងបានឲ្យខ្ញុំស្ដាប់បង្គាប់បងមករហូតប្រើហេតុផលហើយនឹងខួរក្បាលលែងជាក្មេងល្ងងខ្លាយទៀតជឿចាក់ខ្ញុំទៅ ចង់ធ្វើវាចាំបាច់ត្រូវធ្វើបានល្អបំផុតក្រោយពេលសប្បាយចិត្តត្រូវគិតថាធ្វើមិនទៅអង្គុយដំណើរនេះឲ្យល្អត្រូវមានហេតុផលស្មារតីច្បាស់លាស់និងក៏ចំហររឹងមាំមិនបានជាឯងសើច គ្មានទេខានស្ដាប់បងទេសនាជុំមកហើយ បើឲ្យនិយាយទៀតគិតលុយហើយណា មានរឿងខ្លះរវាងពួកយើងត្រូវនិយាយគ្នាឲ្យបានច្បាស់ការពិតរឿងនេះគួរតែនិយាយជួឲ្យតែគ្មានឱកាសពួកយើងបែកគ្នាទៅ Feel the earth on the hill. I couldn't make it clear. I'm so confused. Face to face. ស្អែកជាកម្មវិធីសន្និដ្ឋកម្មឆ្នាំថ្មីខ្ញុំកាន់កម្មវិធីនេះតែកាត់យ៉ាងណាក៏មិនអាចរកកន្លែងដែលមិនប៉ះពាល់ដល់បងដែររួចទើបខ្ញុំយល់ថាដែលបានជាខ្ញុំធ្វើមិនបានពីព្រោះថាខ្ញុំប្រាប់ឲ្យនឹងធ្វើការថ្ងៃដែលបងបានចេញពី SNK ខ្ញុំបានស្បត់ថាត្រូវតែធ្វើការមានវិជ្ជាជីវៈដូចជាបងគណៈពេលនេះខ្ញុំយល់ពីបងច្បាស់ហើយដើម្បីរក្សាភាពមិនលំអៀងនិងគោរពជំហរច្បាស់ខ្ញុំត្រូវតែមានការលះបង់ការផ្សាយគឺមិនលំអៀងក្នុងសន្និដ្ឋកម្មមួយនេះឬកូនឆ្កែដែលស្រឡាញ់គេងប់ងល់ខ្ញុំនឹងថាបងប្រកាសជាជ្រើសរើសទី1អញ្ចឹងហើយទោះបីជាខ្ញុំមិនដាច់ចិត្តខ្ញុំត្រូវតែជ្រើសរើសខ្ញុំសុំទោសយើងបាច់គ្នាទៅ Always all the way, all the time. In the darkness, see the real you with your eyes. Remember, it's you, that is you. នៅមិនតែទៀតអី បងមិនដឹងខ្ញុំចេញគ្រាន់តែចង់ទុកផ្លូវក្រោយឲ្យខ្ញុំក្មេងមែនតែខ្ញុំអាចយល់ See myself as crystal clear. តែញមកទៅយូរហើយគ្រាន់តែមិនបានឲ្យឯង My heart, beautiful, it's beautiful. តាមពិតទៅរំភើបចិត្តបន្តិចដែរ Try to brighten up your eyes, 'cause the truth ឯងខំដឹងក្តីហើយ is wiped away and
យើងបែកគ្នា It's hard to still have got to try, 'cause the truth will never die. For always on the way, all the time. Try to brighten up your eyes, 'cause the truth បងនឹងមើលឯងនៅក្នុងទូរទស្សន៍ swipe away. ខ្ញុំមិនអាចបងខូចចិត្តទេ In my mind, deep inside, there's a lullaby. Just waiting and realize, for always on the way, all the time. In the darkness, see the real you with your eyes. Remember, it's you. That is you. It's you. យើងបានឃើញវីដេអូមានតម្លៃមួយឃើញសកម្មភាពរបស់វិនហ៊ុយសិនបន្ទាប់ពីសងនាដកម្មនោះ វាមកកូនចាំខាងក្រៅ អាជី ខំទៅ បងធ្វើអីហ្នឹងកាលពីក្មេងខ្ញុំអាចនៅរៀនពេញមួយយប់ដោយសារវា ភ្ញាក់ខ្លួនហើយយីបើភ្ញាក់ខ្លួនហើយជូតទឹកភ្នែកចេញមនុស្សដែលយើងបង្វឹកមិនទន់ខ្សោយបែបនេះទេពួកគេអាចតវ៉ាបដិសេធនិងវាយបកទៅវិញមិនក៏ឯងមកសំងំយំទៅវិញបើឯងគិតថាគេនិយាយមិនត្រូវបង្ហាញការពិតរបស់ឯងទៅម៉ាក់ទៅជាមួយឯងផ្សាយប៉ុស្តិ៍ណាក៏បានឯងសម្រេចទៅសរុបមកយើងត្រូវតែទះកំភ្លៀងឲ្យ SNK ភ្ញាក់ខ្លួនយល់ដែរទេកាលពីយប់មិញប៉ុស្តិ៍គូប្រជែងយើងបានផ្សាយកម្មវិធីមួយភ្ជាប់នៅវីដេអូឯកសារមានតម្លៃជាច្រើនពួកគេស្រាវជ្រាវបានស៊ីជម្រៅណាស់ក៏ប៉ុន្តែទោះបីជាការពិតក៏ដោយក៏វាមិនពិតទាំងស្រុងដែរក្នុងនោះមានការស្មាននឹងចំណុចខ្វះខាតជាច្រើនខ្ញុំនិងម៉ែនក្នុងនាមជាភាគីពាក់ព័ន្ធចាំបាច់ត្រូវបញ្ជាក់នឹងការតម្រូវរឿងនេះដោយផ្ទាល់ តើអ្នកស្រីអាចប្រាប់បានទេថានៅយប់នោះអ្នកស្រីមានតួនាទីជាអ្វីដែរទៅ ខ្ញុំជាអ្នកយកព័ត៌មានក៏ជាសាក្សីម្នាក់ដែរ ខ្ញុំជាពលរដ្ឋម្នាក់ដែលបានចូលរួមព្រឹត្តិការណ៍នោះនិងជាជនរងគ្រោះយប់នោះមនុស្សម្នាយ៉ាងច្រើនកំពុងរាប់ថយក្រោយអបអរឆ្នាំថ្មីនៅពាក់កណ្ដាលយប់អារម្មណ៍ពុះកញ្ជ្រោលកាន់ឡើងគ្រប់គ្នាស្រែកហៅនឹងលោតសប្បាយជាការស្វាគមន៍ឆ្នាំថ្មី មនុស្សប្រជ្រៀតគ្នាជំនះខ្លួនចេញមានអ្នកខ្លះបានដួល
ប្តីប្រពន្ធមួយគូបានបាញ់ស្ប្រៃទៅលើមេដើម្បីអបអរសំឡេងនេះបានធ្វើឲ្យអ្នកផ្សេងទៀតបាញ់ស្ប្រៃទៅលើអាកាសតាមគ្នាដែរការបាញ់ស្ប្រៃបានកើតឡើងជាបន្តបន្ទាប់ហើយភាពសប្បាយរីករាយបានក្លាយជាសោកនាដកម្មប្តីប្រពន្ធនោះគឺជាប៉ាម៉ាក់ខ្ញុំអ្នកសារព័ត៌មានអាជីពតែងតែបែងចែកឲ្យដាច់រាល់វិនាទីរវាងរឿងបុគ្គលនិងសិទ្ធិដឹងឮរបស់សាធារណជនឬម្យ៉ាងវិញទៀតបើសិនម្ចាស់សម័យខ្លួនមិនយល់ព្រមទេវីដេអូនោះមិនគួរត្រូវយកមកចាក់ផ្សាយឡើយតែខ្ញុំមិនឃើញនរណាម្នាក់មកសុំការអនុញ្ញាតពីខ្ញុំសោះ SNK ប៉ុស្តិ៍ទូរទស្សន៍ដ៏ធំបំផុតប្រចាំទីក្រុងមិនអាចថាមិនដឹងពីបញ្ហាទាំងអស់នេះឡើយយ៉ាងណាពួកគេនៅតែជ្រើសរើសធ្វើទាំងទៅទឹកទិសដើម្បីចង់ទាក់ទាញចំនួនអ្នកមើលបង្កជាការឈឺចាប់ដល់រូបខ្ញុំរួមទាំងជនរងគ្រោះដែលនៅក្នុងហេតុការណ៍នោះនេះជាការខ្វះសីលធម៌និងវិជ្ជាជីវៈបំផុតខ្ញុំសូមស្នើសុំជាផ្លូវការឲ្យ SNK លុបវីដេអូនេះជាបន្ទាន់ Kingston កម្មវិធីដ៏មករបស់ខ្ញុំផ្ទុះការចាប់អារម្មណ៍ណាស់តើគួរបារម្ភ Sing Positive យើងសម្រេចគោលដៅហើយคลิปនោះលុបឬមួយក៏អត់ពាក់ព័ន្ធអីនឹងឯងជាក្បាលធ្វើស្អីទៅព្រួយមួយបាញ់បានសัตว์3មិនដាមែនមិនមក SNK វិញទេការឧបត្ថម្ភផ្សាយពាណិជ្ជកម្មក៏បានរួចដែរឯងមិនត្រូវគេបន្ទោសទេថែមទាំងបានគុណសម្បត្តិទៀតផងយើងទទួលបានការឧបត្ថម្ភមែនដែរទេមិនឃើញថានៅបារ Nusu Food Thai កាក់កបច្រើនប៉ុណ្ណាទេនេះមិនមែនជាកម្មវិធីរំលឹកអតីតកាលជាការផ្សព្វផ្សាយពាណិជ្ជកម្មវិប្រហាគូប្រជែងការលើកឡើងរឿងរ៉ាវកាលពី30ឆ្នាំមុនបើបញ្ជាក់ថាផ្លូវចំណោតនៅតំបន់ Central គ្រោះថ្នាក់មិនសមនឹងការជួបជុំគ្នាច្រើនទៅវិញស៊ីមសាសួយគឺងាយស្រួលផ្លូវរៀបស្មើនឹងមានសុវត្ថិភាពជាងមិនព័ត៌មានថ្មីទេដែលមានតម្លៃព័ត៌មានចាស់ក៏មានតម្លៃដែរមើលចុះមានកម្មវិធីជាច្រើនបដូរកន្លែងមកទីកន្លែងនេះទំនេរទេខ្ញុំនាំឯងទៅជួបនឹងតកែធំពីរ3នាក់ចុះបើអញ្ចឹងបងម៉ែនគាត់អ្នកត្រីហ្វាងចេះដោះស្រាយហើយឬមួយក៏ឯងចង់ទៅលួងនាងដោយខ្លួនឯងតែឯងកុំភ្លេចថាឯងគឺជាជំនួយការចាងវាងនៅ SNK ហ្នឹងដឹងហើយតើទៅខ្ញុំនឹងគិតពីផលប្រយោជន៍ SNK ជាមុនវីដេអូលុបចោលហើយសប្បាយចិត្តទៅណាអរគុណបងស្រីដឹងថាមិនមែនបងអ្នកធ្វើតែខ្ញុំទាញបងឲ្យពាក់ព័ន្ធបើតែនេះចាក់ដោយអ្នកដឹកនាំកម្មវិធីខ្ញុំកាន់តែសប្បាយចិត្ត Kingston ដើម្បីបានអត្រាខ្ពស់ពេលខ្លះគេធ្វើរៀងហួសហេតុបងនឹងខ្លំមើលគេឲ្យល្អតាមពិតបន្ទាប់ពីកម្មវិធីបងចាក់ផ្សាយហើយមិនមែនគ្រប់គ្នាសិតតែជន់ប្រលិចមែនទេក៏ទទួលបានការលើកទឹកចិត្តនិងគាំទ្របានច្រើនណាស់ដែរជួយឲ្យកម្មវិធីបកស្រាយរបស់ពួកយើងទទួលបានអ្នកមើលច្រើនគួរសមខ្ញុំមិនចង់បានការគាំទ្រក្នុងន័យអាណិតអាសូរទេត្រូវគឺត្រូវខុសគឺខុសវ៉ៃឥឡូវបដូរក្រុមហ៊ុនធ្វើការហើយមុនបញ្ជូត្រូវស្គាល់មេកែរបស់ខ្លួនខ្ញុំអាព្យាក្រឹតណាស់និយាយអ្វីដែលមើលឃើញប៉ុណ្ណោះ
មានរឿងចម្រូងចម្រាសច្រើនណាស់មែនទេ Influencer ចង់បានល្បីរកគួនរបួសចាស់មិនឈុំឆ្លៀតឱកាសកេងចំណេញលំបាកឯងហើយ ឈរនៅខាងភាពត្រឹមត្រូវបងនៅតម្លៃខ្ញុំទម្លាប់ហើយ សំជាប្អូនស្រីបងមែនរឹងមាំខ្លាំងបងលេងសើចបារម្ភហើយបានហើយយប់ជ្រៅហើយណាទៅធ្វើការវិញចុះបើកឡានស្រួលបួល អូថាមកលេងមកចាំងជាមួយបងតើ បើទុកឲ្យឡាន Open Platform ចតនៅទីនេះយូរពេកគេនឹងថា SNK លេងខូចទៀតហើយបានហើយខ្ញុំល្វើយដូចគ្នាឯងចុះឲ្យផ្ដាំធីណាឲ្យចាក់សោទ្វារផង រាត្រីសួស្ដីបងស្រី រាត្រីសួស្ដី តែគិតថាដូចជាចម្លែកដែរទេ ប្រកាសហើយអ្នកស្រីមិនលេងមកចាំងព្រះអាទិត្យរះពីទិសខាងលិចហើយ ខ្ញុំចង់សម្ដែងលើរឿងកម្មវិធីធម្មតាគាត់ប្រយ័ត្នប្រយែងណាស់មិនក៏គាត់បណ្ដោយឲ្យរឿងនេះចាក់ផ្សាយចេញ អាចថាគាត់ចង់បិទផ្លូវឯងដើម្បីឲ្យត្រឡប់ចូលក្រុមហ៊ុនវិញឬមានចេតនាឲ្យ Kingston ធ្វើអីតាមចិត្តក្បាច់របស់អ្នកស្រី Fang ពួកយើងសុទ្ធតែធ្លាប់បានឃើញពីមុនមានអីចម្លែកទៅ ខ្ញុំខ្លាចគាត់ទប់ទល់នឹង Kingston មិនបានគាត់គ្រប់គ្រងក្រុមហ៊ុនមិនបាន ខ្ញុំដឹងថាអ្នកស្រីមានវិធីទំនាក់ទំនងរបស់ខ្លួនតែចាំបាច់ចាក់អំបិលលើរបួសនាងគ្រប់ពេល វិនហ៊ុយសិនបែបណាយើងស្គាល់ច្បាស់ណាស់បន្ទាប់ពីរឿងនេះនាងនឹងមិនអីទេ អាសិនលេងអីហើយអ្នកស្រីទៅវិញចុះ ទៅឬមិនទៅកន្លែងណាសម្រាប់ចិត្តបែបណាគឺស្ថិតនៅលើជើង អ្នកស្រីចង់បានអីចង់ឲ្យអ្នកនៅហុងកុងទាំងអស់កើតចិត្តស្អប់អ្នកស្រីទើបពេញចិត្ត ល្បីឬមិនល្បីនោះ I don't care យើងគ្រាន់តែដឹងថារឿងត្រឹមត្រូវបញ្ហាផ្ទាល់ខ្លួនដោះស្រាយហើយចូលដល់អាជីវកម្មម្ដង ទៅកន្លែងណាក៏ជួបឯងដែរ នឹងជាមនុស្សតែម្នាក់ឯង អត្ថបទរាយការណ៍ពីព្រឹត្តិការណ៍ 9/11 របស់អ្នកអានព័ត៌មានល្បីឈ្មោះជនជាតិអាមេរិក Dan Rather អ្នកស្រីដឹងថាគាត់ជាអាយដលខ្ញុំមែន គាត់តែងតែប្រកាន់ខ្ជាប់នូវភាពនឹងនរនិងភាពស្ងប់ស្ងាត់ក្នុងគ្រាប្រវត្តិសាស្ត្រខ្លឹមសារព័ត៌មានត្រូវតែច្បាស់ខ្លីតែខ្លឹមនិងមានតម្លាភាពឯងធ្វើព័ត៌មានដោយដើរតាមស្ទីលរបស់ Dan Rather ស្អែកធ្វើដំណើរទៅកន្លែងនេះរួចឯងនឹងដឹង រៀបចំសាច់រឿងច្រើនបែបនេះគ្រាន់តែដើម្បីឲ្យខ្ញុំឆ្ងល់ឯង ក្នុងនាមជាអ្នកកាសែតល្អម្នាក់ចាំបាច់ត្រូវដឹងត្រូវចេះរៀបចំសាច់រឿងឲ្យតាក់ទាញ ខ្ញុំចង់ដឹងតែរឿងមួយប៉ុណ្ណឹងអ្នកស្រីមិនមែនរកខ្ញុំតែម្នាក់ទេក្នុងចំណោមអ្នកទាំងអស់គ្នាខ្ញុំនៅលំដាប់ណា ឯងជាអ្នកទី1និងជាអ្នកចុងក្រោយដែរអញ្ចឹងខ្ញុំគ្រាន់ជាអ្នកដទៃខ្ញុំមានកាដូមួយជូនដល់ឯងនេះជាអត្ថបទសង្ខេបព្រឹត្តិការណ៍ 9/11 ប្រធានខុទ្ទកាល័យសេតវិមានបានប្រើសម្រាប់ប្រធានាធិបតី George Bush ជាអត្ថបទដែលអ្នកនយោបាយចាំបាច់ត្រូវអានថ្ងៃស្អែកឯងទៅកន្លែងនេះរួចឯងនឹងដឹង មន្ត្រីរាជការធ្វើការងារក្រៅម៉ោងបានទេខ្ញុំមកក្នុងនាមតំណាងផ្នែកសេវាកម្មព័ត៌មានដើម្បីមើលថាម្ដាមត្រូវការជំនួយអ្វីខ្លះ ចុះឯងវិញមករកការងារធ្វើ នៅតំបន់ត្រង់នេះជាកន្លែងធ្វើការរួមអ្នករាយការណ៍ព័ត៌មាននឹងដើរចូលឡើងនៅទីនេះមានភាពបត់បែនខ្ពស់គ្មានកន្លែងអង្គុយថេរគ្មានជញ្ជាំងខ័ណ្ឌចែងងាយស្រួលក្នុងការផ្លាស់ប្ដូរគំនិតនិងបង្កើតភាពច្នៃប្រឌិតថ្មីៗបន្ទប់របស់ឯងនឹងធ្វើនៅដាច់ដោយឡែកពីគេជាមួយទិដ្ឋភាពពេញមួយជាន់ឃើញគ្រប់យ៉ាងនៅទីនេះវាមានសេរីភាពជាងនៅ SNK ឆ្ងាយណាស់មិនបាច់ខ្វល់រឿងបញ្ជីស្នាមិនបាច់គ្រប់គ្រងមនុស្សនិងទទួលភ្ញៀវគ្រាន់តែផ្ដោតលើព័ត៌មាននិងស្វែងរកអ្នកមានសមត្ថភាពព្រមទាំងកសាងរចនាសម្ព័ន្ធក្រុមហ៊ុនឈានជើងចូលសមរភូមិប្រព័ន្ធផ្សព្វផ្សាយហុងកុងឲ្យបានឆាប់រហ័ស តាមពិតទៅ ត្រង់នេះយើងនឹងដំឡើងអេក្រង់ជាង200អេក្រង់បង្កើតជាជញ្ជាំងវីដេអូដ៏ធំមួយ
ដើម្បីតាមដានបណ្ដាញព័ត៌មានរាប់រយមកពីរាប់សិបប្រទេស24ម៉ោងលើ24ម៉ោងក្តាប់រាល់ព្រឹត្តិការណ៍ដែលកំពុងកើតឡើងលើពិភពលោកចំណែកនៅត្រង់នេះវិញសម្រាប់ធ្វើជាទូដាក់ពានរង្វាន់សម្រាប់ពានរង្វាន់អន្តរជាតិចំណែកនៅចំកណ្ដាលទុកដាក់សម្បត្តិអគុណសាមញ្ញមួយច្បាប់ពីពលរដ្ឋដែលអគុណពួកយើងចំពោះការស្វែងរកយុត្តិធម៌លើសាច់រឿងដែលគ្មានអ្នកណាម្នាក់តាមដាននេះជាចក្ខុវិស័យខ្ញុំសម្រាប់ក្រុមហ៊ុនមួយនេះ ក្រុមហ៊ុនអីតែ តាមការខំប្រឹងប្រែងរបស់ខ្ញុំបាននាំយកស្ថាប័នព័ត៌មានដ៏ធំបំផុតរបស់អឺរ៉ុប Novus Vera Global មកវិនិយោគលើសាខាដំបូងគេនៅតំបន់អាស៊ីប៉ាស៊ីហ្វិកគឺហុងកុងដែលបោះទុនចំនួន500លានអឺរ៉ូដើម្បីកសាងវេទិកាផ្សាយព័ត៌មានអន្តរជាតិហើយខ្ញុំគឺជា CEO ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកទីនេះគឺក្លាយជាការិយាល័យកណ្ដាលរបស់យើងហើយចាងជេយីនជាអ្នកដំបូងគេដែលខ្ញុំអញ្ជើញមកធ្វើជាចាងវាងសុំសួរថាហេតុអីជាហុងកុងព្រោះពួកគេមើលឃើញថាហុងកុងជាមជ្ឈមណ្ឌលហិរញ្ញវត្ថុអន្តរជាតិមានលំហូរព័ត៌មានដោយសេរីពួកគេចង់ប្រើហុងកុងជាស្ពានចម្លងដើម្បីភ្ជាប់ទៅកាន់ដីគោកឯងជាអ្នកដំបូងគេក្នុងមជ្ឈដ្ឋាននយោបាយដែលដឹងរឿងនេះសូម្បីតែខាងហុងកុងពាណិជ្ជកម្មក៏មិនទាន់ដឹងផងដោយការដឹងមុនគេបែបនេះឯងអាចចូលរួមនឹងពួកយើងយកស្នាដៃនេះអញ្ចឹងចង់ឲ្យខ្ញុំធ្វើអីជាការតបស្នងប្រព័ន្ធផ្សព្វផ្សាយបរទេសចង់មកចាក់រឿងនៅហុងកុងជាមិនផុតពីរងការជំទាស់នៅពេលសុំអាជ្ញាប័ណ្ណខ្ញុំមិនចង់ឲ្យមានឧបសគ្គរារាំងទេខ្ញុំត្រូវការនាងសម្រួលកិច្ចការផ្ទៃក្នុងខ្ញុំមិនលំអៀងទៅណាទេតែបើអ្វីដែលម្ដាមកំពុងធ្វើផ្ដល់ប្រយោជន៍ដល់វិស័យប្រព័ន្ធផ្សព្វផ្សាយហុងកុងមែននោះខ្ញុំប្រកាសជាគាំទ្រគ្រាន់តែការរើសបុគ្គលិកក៏ជំរុញកម្រិតប្រាក់ខែក្នុងវិស័យនេះឲ្យកាន់តែខ្ពស់ដែរតើមានក្រុមហ៊ុននៅហុងកុងមួយណាដែលផ្ដល់តម្លៃនឹងការគោរពដល់អ្នកកាសែតអាជីពដូចយើងបែបនេះទៅនេះជាកញ្ចប់ថវិកាដំបូងសម្រាប់រកអ្នកមានសមត្ថភាពខ្ញុំនឹងមិនសួរនាំការចំណាយឯងទេឯងមានសិទ្ធិមួយទំហឹងអ្វីមួយដំបូងគេវាមិនងាយទេបើស្ថាប័នព័ត៌មានត្រូវចំណាយច្រើននិងមានទំនួលខុសត្រូវខ្ពស់ចំនួននេះសុទ្ធតែនិយមពេកទេដឹងខ្ញុំជឿជាក់លើការវិនិច្ឆ័យនិងចក្ខុវិស័យរបស់ខ្ញុំគិតមើលទៅ$10ក្នុងមួយខែសម្រាប់ការទទួលព័ត៌មានគ្រប់ជ្រុងជ្រោយ24ម៉ោងលើ24ម៉ោងថោកជាងទស្សនាវដ្តីទៅទៀតរបស់ល្អច្បាស់ជាមានអ្នកទិញដែលសំខាន់បំផុតនោះគឺមានមនុស្សចាត់ចែងព័ត៌មានមានគុណភាពអញ្ចឹងគឺមិនអីទេខ្ញុំមានសំណួរមួយខ្ញុំមិនត្រូវការ office ទេខ្ញុំចង់ចុះទៅកន្លែងកាត់ហេតុរាយការណ៍ព័ត៌មានជាមួយក្រុមលុបបំបាត់គម្លាតរវាងមេនិងកូនចៅកុំឲ្យមានការបែងចែកបាក់ពួកខ្ញុំមិនចង់ឲ្យបន្ទប់មួយតំណែងមួយមកចងជើងខ្ញុំទៀតទេបន្ទាប់ពីបានដើរផ្លូវវាងអស់ជាច្រើនលើកច្រើនសាំងឯងក៏ត្រឡប់ចូលចំណុចផ្ដើមវិញឲ្យតែយើង3នាក់រួមដៃគ្នាដល់ពេលត្រូវផ្លាស់ប្ដូរអ្នកជួមុខក្នុងវិស័យព័ត៌មានហុងកុងហើយដើម្បីវិស័យសារព័ត៌មានហុងកុងសហការរីករាយតំណាងឲ្យនាយកដ្ឋានព័ត៌មានស្វាគមន៍ Novus Vera ស្វាគមន៍ម៉ាដាមអរគុណNovus Vera Global ជាស្ថាប័នព័ត៌មានដ៏ធំបំផុតរបស់អឺរ៉ុបដែលចង់ឈានជើងចូលតំបន់អាស៊ីតាមរយៈវេទិកាព័ត៌មានអនឡាញគ្របដណ្ដប់លើវិស័យភាពយន្តទូរទស្សន៍ Digital និងព័ត៌មានប្រសិនបើពួកគេពិតជាជ្រើសរើសហុងកុងជាចំណត់ដំបូងរបស់ពួកគេមែននោះយកឈ្នះជប៉ុននិងកូរ៉េស្នាដៃដ៏ធំបំផុតនេះគួរតែជារបស់ម៉ាដាមព្រោះគាត់ជាអ្នកឈ្នះពានរង្វាន់ខ្ញុំមិនបដិសេធនៅការរួមចំណែករបស់ម៉ាដាមទេតែបើផ្នែកព័ត៌មានយើងចេញមុខបញ្ចុះបញ្ចូលផ្នែកផ្សេងដល់ភាពងាយស្រួលផ្នែកគោលនយោបាយនាងយល់ស្របថាតើវាសមរម្យដែរទេយ៉ាងណាវាជាការវិនិយោគបែបឯកជនតែប៉ុណ្ណោះ
តែការវិនិយោគដំបូងរបស់ពួកគេប៉ាន់ស្មានថាចំនួន500លានអឺរ៉ូបង្កើតការងារបានជាង500កន្លែងហើយពួកគេនឹងយកបច្ចេកវិទ្យាលំដាប់ពិភពលោកមកជាមួយដើម្បីលើកកម្ពស់ស្តង់ដារប្រព័ន្ធផ្សព្វផ្សាយហុងកុងមិនយូរមិនឆាប់ហុងកុងនឹងក្លាយជាមជ្ឈមណ្ឌលព័ត៌មានពិភពលោកវិស័យទាំងមូលនឹងទទួលបានផលប្រយោជន៍ពីរឿងនេះបើរដ្ឋាភិបាលបង្ហាញចំហនឹងរាក់ទាក់ចាត់ពីពេលនេះវានឹងទាក់ទាញបរទេសវិនិយោគកាន់តែច្រើន ការងារចាក់ផ្សាយ8ប៉ុស្តិ៍នាងធ្វើបានមិនសូវល្អធ្វើឲ្យអ្នកផ្សេងឆ្លៀតឱកាសបង្វែរសាច់រឿងខ្ញុំមិនចង់ឲ្យរឿងកើតឡើងច្រំដែលគួរតែរងចាំមើលសិនទៅណា លោកប្រធានខ្ញុំដឹងថាលើកមុនខ្ញុំធ្វើមិនសូវបានល្អក៏ប៉ុន្តែលើកនេះខ្ញុំជឿថាវាជាឱកាសល្អបំផុតជារឿងកម្រណាស់ដែលក្រុមហ៊ុនបរទេសដាក់ស្នាក់ការកណ្ដាលនៅហុងកុងផ្ដល់ដង្ហើមថ្មីដល់វិស័យផ្សព្វផ្សាយខ្ញុំជឿថាវាជាឱកាសល្អណាស់ដើម្បីបង្ហាញរឿងរ៉ាវល្អៗរបស់ហុងកុងសូមលោកប្រធានពិចារណា យើងមិនមែនអ្នកសារព័ត៌មានចេះតែសម្រុកទៅមុខទេក្រៅពីការសម្រុកទៅមុខត្រូវចេះថ្លឹងថ្លែងផលវិបាកមិនចាំបាច់និយាយទេខ្ញុំសូមពិចារណាសិនណា បងម៉ែនហេហ្វៃវាងវៃបានសួរគ្រប់គណៈកម្មការពេលរង្វាន់តែគ្មានអ្នកណាហ៊ាននិយាយថាមូលហេតុម្ដាមលេចឈ្មោះនៅចុងក្រោយទេបាននិយាយតាមនីតិវិធីច្បាប់ច្បាស់ណាស់ថាមានបញ្ហាតែហេតុអីគ្មានអ្នកណាហ៊ានតវ៉ា រឿងនេះប្រកាសជាមានសម្ពាធពីថ្នាក់លើហើយមិនសាមញ្ញនោះទេណា អញ្ចឹងយើងស៊ើបដល់ផ្លូវតល់ហើយយ៉ាងម៉េចមានការអ្វីពីការស៊ើបអង្កេតផ្នែកផ្សេងទេ សាកជីកឬគល់មើលថាកាលនោះម្ដាមកាន់រឿងក្តីអីខ្លះគ្មាននរណាធ្វើព័ត៌មានតែម្នាក់ឯងបានទេគាត់ច្បាស់ជាមានប្រភពព័ត៌មានសម្ងាត់បើគេផឹកអីដើម្បីបានព័ត៌មានត្រូវការបញ្ជីស្នាមចំណាយទៅសួរអតីតមិត្តរួមការងារគាត់ច្បាស់ជាមានដំណឹងអ្វី គណៈកម្មការអត់មានអ្នកណាហ៊ាននិយាយផងមានអ្នកណាហ៊ានបើពួកគេមានចេតនាលាក់បាំងមិនថាប្រកាសសន្យាសម្ងាត់ឬវិធីលងផងភ័យផងច្បាស់ជាអាចបិទមាត់ពួកគេទាំងនោះ អ្នកដែលបន្តធ្វើការនៅទីនោះសិតតែមានប្រយោជន៍ពាក់ព័ន្ធទៅសួរអ្នកដែលឈប់ធ្វើការទៅពួកគេអាចធ្លាប់បដិសេធមិនសហការនិងរងការគៀបសង្កត់សាកនិយាយវាយលុកទៅលើឧត្តមគតិយុត្តិធម៌និងសិលធម៌ពួកគេទៅមើលពួកគេងាយនឹងហើបមាត់បំផុត ល្អខ្ញុំនឹងព្យាយាមតាមរកពួកគេមើលទៅបងក៏ប្រកាសខាងប្រមូលព័ត៌មានដែរ ខ្ញុំថាក្មេងចូលថ្មីនេះបកកែធ្វើការស្ទាត់ទាំងសម្ដីកម្មវិធីម្ដាមនៅថ្ងៃស្អែកអ្នកណាទៅយកព័ត៌មាន ខ្ញុំតែដឹកផ្ទាល់ ខ្ញុំក៏យល់អញ្ចឹងដែរម្ដាមមកដល់ហើយ ម្ដាមតើពាក្យចចាមបារម្ភជាការពិ នូ ត វេ ដែរ ស ទេ ហ្វេរ៉ាចូលមកហុងកុងមែនទេប្រាក់វិនិយោគចំនួន500លានអឺរ៉ូ ក្រុម ត្រូវ ហ៊ុន ទេ ថ្មីនេះមានឈ្មោះអីដែរទៅ សុំទូផងថ្ងៃនេះចែករំលែកចំណេះដឹងជាមួយនិស្សិតសារព័ត៌មានតែប៉ុណ្ណោះខ្ញុំឆ្លើយតែសំណួរតាក់ទងនឹងកម្មវិធី ម្ដាមមករើបុគ្គលិកមែន មាន ទេ ទទួលការហាត់ការដែរអ ប្រា ត់ ក់ខែខ្ពស់ជាងទីផ្សារដែរទេ សំណួរអស់នេះទុកសម្រាប់កម្មវិធីប្រកាសជាផ្លូវការ អូ ចុះ មិននិយាយបានន័យថាពិតហើយតើប្រកាសនៅពេលណាដែរទៅ បង្ហាញបន្តិចមក អ្វីដែលខ្ញុំអាចប្រាប់បាននោះគឺនិស្សិតផ្នែកសារព័ត៌មាននឹងមានអនាគតភ្លឺស្វាងហើយគ្រប់គ្នាក៏ដូចគ្នា តើអ្នកស្រីនឹងរើសបុគ្គលិកប្រមាណអ្នកនរណានឹងអាចធ្វើជាចាងវាំង តើនឹងធ្វើការជាមួយបងម៉ែនមែនទេ ចំពោះមិនទៅសង្ស័យលើភាពយុត្តិធម៌នៃពេលរង្វាន់ Thought Award និងហេតុផលដែលចេញពីស្ថាប័នព័ត៌មានអាមេរិកក្រៅធ្វើការជាង20ឆ្នាំភ្លាមក៏ចូលរួមនឹង Nova Sfera តើរឿងទាំង3នេះមានតកតងគ្នាទេ ខ្ញុំតែងតែឆ្ងល់ថាហុងកុងក្នុងនាមជាទីក្រុងអន្តរជាតិហុងកុងដើរទាន់ពិភពលោកក្នុងគ្រប់វិស័យទាំងអស់តែហេតុអីបានជាគ្មានអ្នកកាសែតទីនេះម្នាក់ណាអាចឈានជើងចូលឆាកអន្តរជាតិបាននេះជាកង្វះខាតព័ត៌មានទស្សនវិស័យឬគ្រាន់តែចំណាយកម្លាំងកាប់ចាក់គ្នានៅក្នុងស្រុករឿងនោះខ្ញុំនឹងពិចារណាឲ្យបានហ្មត់ចត់ អ្នកស្រីមិនទាន់ឆ្លើយនឹងខ្ញុំទេតែអ្នកស្រីកំពុងលាក់បាំងអីហុងកុងជាទីផ្សារដ៏តូចមួយសូម្បី SNK ស្ថាប័នជោគជ័យបំផុតចាយពេលច្រើនឆ្នាំរកប្រាក់ចំណេញសឹមសួរថាតើគំរូអាជីវកម្មរបស់ Nova Sfera ជាអ្វីទោះជាអ្នកហុងកុងពាក់កណ្ដាលចោលឈ្មោះប្រើសេវាកម្មនេះធ្វើមិនទៅស្រង់ដាន500លានអឺរ៉ូនោះមកវិញ ល្បិចដេញដោលថ្នាក់ទីយើងនិយាយពីឧត្តមគតិតែនេះនិយាយរឿងក្រពះពេលយើងនិយាយរឿងជាក់ស្ដែងនេះនិយាយពីអរូបីមិនសមហេតុផលអីសោះខ្ញុំទីមិនដឹងបំណងកញ្ញាម៉ែនទីតែខ្ញុំចង់និយាយថាសិលធម៌វិជ្ជាជីវៈជារឿងមិនអាចកំណត់បានច្បាស់លាស់មនុស្សខុសគ្នាទស្សនៈខុសគ្នាពីរង្វាន់ Well Thought Award មិនមែនជាកិត្តិយសសម្រាប់រឿងផ្ទាល់ខ្លួនតែក៏ដោយសារតែអ្នកជំនាញលំដាប់កំពូលក្នុងវិស័យនេះទទួលស្គាល់នៅការវិនិច្ឆ័យរបស់ខ្ញុំជាច្រើនឆ្នាំកន្លងមកនេះទទួលស្គាល់ខ្ញុំចំពោះសិលធម៌វិជ្ជាជីវៈសារព័ត៌មានខ្ញុំសង្ឃឹមថាគ្រប់អ្នកកាសែតនៅទីនេះនឹងរាល់សិស្សនិស្សិតរៀនសារព័ត៌មាននិងមានគោលការណ៍ច្បាស់លាស់សម្រាប់ខ្លួនទើបរាល់ការលំបាកក្នុងអាជីពព័ត៌មានសមនឹងតម្លៃអរគុណគ្រប់គ្នា
បងមិនជឿតែពួកខ្ញុំជឿ គ្រប់គ្នានៅហុងកុងសត្វតែគាំទ្រមានតែបងទេដែលប្រឆាំងខ្លាច Open Platform ឈប់មិននឹងមែនទេ ឥឡូវអញជាជំនួយការទិញនាឡិកាប៉និតមួយពាក់ឲ្យសមនឹងតំណែងទៅ ជប់លេងសើចទៅ Kingston ប្រាក់ខែខ្ញុំមិនមែនលោកមិនដឹងទេសូម្បីនាឡិកាថោកបំផុតនៅទីនេះខ្ញុំត្រូវអត់បាយកន្លះឆ្នាំទើបទិញបាន ធ្លាប់លើស្កប់ស្កល់នឹងនាំមកនៅការធ្លាក់ចុះទេ សម្រាប់ខ្ញុំប៉ុណ្ណឹងគឺមានក្តីសុខហើយខ្ញុំមើលម៉ោងតាមទូរស័ព្ទក៏បានដែរមិនចាំបាច់ទិញនាឡិកាថ្លៃទេ ឯងយល់ខុសហើយស្កប់ស្កល់នឹងនាំមកនៅការធ្លាក់ចុះគឺការបណ្ដោយឲ្យខ្លួនឯងធ្លាក់ចុះពេលដែលស្កប់ស្កល់ឯងនឹងខ្ជិលច្រអូសលែងខ្វល់នឹងលែងព្យាយាមបើខ្វះលុយសុទ្ធអញ្ចឹងបងរំលោះទៅការបងរំលោះប្រចាំខែជំរុញសក្តានុពលរបស់ឯងបន្ទាប់មកខំប្រឹងធ្វើការដើម្បីឲ្យក្រុមហ៊ុនដំឡើងប្រាក់ខែមួយនេះតំណងណាអត់ទៅសុំមើលមួយនេះទេពួកអឺរ៉ុបចង់មកចាក់រឿងនៅហុងកុងចង់ចន់ SNK ខាងក្រៅកំពុងមានព្យុះបោកបក់តែវាជាឱកាសឯងបញ្ចេញសមត្ថភាពហ៎ មិនទាន់មានអ្វីបញ្ជាក់ទេអាចនឹងមិនស៊ីគ្នានឹងទីផ្សារ ចាក់រឿងមិនទាន់ចាក់ខ្យល់មិនទាន់បក់តែចិត្តមនុស្សហក់រេតាមតែឯងកុំខ្វល់នឹងរឿងខាងក្រៅពេកសំខាន់ការពារទឹកដីរបស់ខ្លួនឯងល្អកូនក្រុមឯងមិនសុទ្ធតែស្ងប់ចិត្តដូចជាឯងនោះទេពួកគេជាវងចចកស្រីឃ្លានបើគ្រប់គ្រងមិនបានពួកគេនឹងសម្រុកលូតចេញហើយឯងនឹងចាប់ ខ្ញុំយកមកគ្រឿងនេះគ្រប់គ្នាប្រជុំរៀបចំកម្មវិធីលើកទី1ដែលខ្ញុំមករៀបចំកម្មវិធីអ្វីដែលត្រូវបដូរគឺកន្លែងអង្គុយធ្វើការដូចធម្មតាទៅបានហើយចាប់ផ្ដើមថ្ងៃនេះមានអ្វីខ្លះទៅ ច្បាស់ជារឿង No West Vera ហើយមកដាំរបូតមាត់ហើយយើងត្រូវចាប់យកឱកាសនេះឲ្យជាប់ បើចឹងខ្ញុំចាត់ចែងសន្និសីទកសែតប៉ូលីសការពីម្សិលមិញរឿងបណ្ដឹងការបើកបោកក្រមអធិពលគ្រឿងស្វឹង ធ្វើមិនក្តោបមនុស្សទុកបានឲ្យពួកគេជាពាក់ថ្លៃបងរំលោះនាឡិកាឡាននៅផ្ទះយកថាតភាពចង់ជើងពួកគេបែបនេះគឺមិនអាចដើរទៅណាបានទេ នៅ West Vera មិនតាន់ធ្វើស្អីផងនាំគ្នាផ្អាតបាត់ទៅហើយនេះប្រកាសជាការសម្ដែងមិនមែនព័ត៌មាន តែអ្នកលេងអ៊ីនធឺណិតចូលចិត្តណាស់ប្រជាជនហុងកុងអបអរសាទរយ៉ាងកក់ក្ដៅចំពោះវេទិកាផ្សាយព័ត៌មានថ្មីគ្រាន់តែចំណងជើងក៏ទទួលបានការឡាច់ជាង 10K ដែរ កាលពេលម្សិលមិញមានផុសឆ្មាធ្លាក់ទឹកក៏បាន 10K ឡាច់ដែរនឹងជាព័ត៌មានទេស ង្គ្រាមពីសម្ដីបងនឹងម៉ាដាមបានឡាច់ក៏មើលដែរឮហើយថាបងច្បាស់ជាខឹងតែគូដៅនៅខាងមុខយើងត្រូវតែសម្រុកតាមផ្លូវបង ណែលើកនេះខ្ញុំយល់ស្របនឹងគេបើគ្រប់គ្នាសិតតែដណ្ដើមធ្វើជាតួឯកក្នុងសាច់រឿងព័ត៌មានដូចជាឯងដែរនោះតើ Open Platform យើងបានអីផ្សាយទៅណែអាន comment លេងទៅ មនុស្សឆាប់ខឹងជំងឺតួឯកខ្លាចចាញ់ឬមើលគុណត្រកួនវងវិញបឹង អានទៀតទៅបន្តទៀត ខ្ញុំមិនមែនចង់វាយប្រហារលើម៉ាដាមខ្ញុំសម្ដែងលើ West Vera មូលដ្ឋានពួកគេនៅអឺរ៉ុបគ្មានមនុស្សសញ្ចេតនាគ្មានបេសកកម្មនៅហុងកុងទាំងដឹងថាមិនអាចរកប្រាក់ចំណេញពួកគេចូលមកក្នុងវិស័យព័ត៌មានហុងកុងតែដើម្បីអ្វីទៅករណីដែលអាក្រក់បំផុតដុតលុយដើម្បីបំផ្លាញគេប្រាក់ចំណេញក្នុងវិស័យនេះគឺទាបខ្លាំងណាស់ទៅហើយដណ្ដើមមនុស្សដំឡើងប្រាក់ខែមានអ្នកជាច្រើនរកមិនបានពួកគេចំណាយលើដណ្ដើមចំណាយទីផ្សារក្តាប់អាជីវកម្មផ្ដាច់មុខកំទេចអ្នកដទៃបន្ទាប់មកគ្រប់គ្រងឥទ្ធិពលផ្សព្វផ្សាយដល់ពេលនៅអ្វីដែលហៅថាព័ត៌មាននឹងឡើងថ្លៃតាមក្បាលវ៉ាល់ពួកគេហេហ្វៃ
ជាជើងចាស់បងថានៅខាងដែលត្រឹមត្រូវជានិច្ចគិតយ៉ាងម៉េចដែរ តាមហេតុផលឯងការពង្រឹងឥទ្ធិពលពីបរទេសហួសហេតុពេកនឹងរុញច្រានប្រព័ន្ធផ្សព្វផ្សាយឲ្យធ្លាក់ចូលក្នុងរង្វង់អាក្រក់មួយរាយការណ៍ព័ត៌មានឲ្យពួកគេប្រៀបបានបើកដៃឲ្យចោលព្រៃចូលស្រុក ប្រកបណាស់អ្វីដែលអាក្រក់បំផុតមានអ្នកចោលលត់ចោលរំដៅនោះ ឡោណាលេងមកសបោះហើយហត់ហើយ ផឹកនេះទៅវាជួយបំពេញជាតិទឹកបានល្អណា ហេមិនក៏អត់ហៅខ្ញុំចូលរួមសោះអញ្ចឹងហេរៀបគម្រោងនេះតាំងពីពេលណាខ្ញុំក៏នៅក្នុងក្រុមបាយកូនគោលដែរមិនក៏អត់ដឹងអញ្ចឹង ពួកយើងបង្កើនក្រុមថ្មី អញ្ចឹងលែងរាប់ខ្ញុំចូលក្រុមហើយ ចាំងជាយានចង់ឆក់លោកទៅបើយកទៅដណ្ដីពួកយើងទៅឲ្យគេ SNK មិនត្រូវរងគ្រោះមិនខាននោះទេទៅរុនបន្ទាប់ ហេខ្ញុំមិនទាន់យល់ព្រមអីទេ លោកក៏មិនបានបដិសេធដែរ សុទ្ធតែជាអ្នកធ្វើការជាមួយតួលេខបើការផ្ដល់ជូនមិនទាន់ច្បាស់លាស់មិនទាន់ឆ្លើយតបជារឿងធម្មតារបស់មនុស្ស ចាំមើលស្ថានភាពសិនទៅ និយាយគ្នាបន្តិចល្បិចក្មេងបៀមដៃរបស់លោកគ្រាន់តែដើម្បីរៀបរៀងជាយានមិនឲ្យឆក់យកខ្ញុំមែនទេ ចរិតខ្ញុំថ្ងៃនេះគឺទុកផ្លូវគេថ្ងៃស្អែកនឹងត្រូវគេបាញ់ថ្ងៃនេះចាត់ការលោកដើម្បីព្រមានអ្នកផ្សេងហេតុអីខ្ញុំធ្វើមិនបាន បាទខ្ញុំនឹងទៅប្រាប់ជាយានឲ្យឈប់មករំខានខ្ញុំពេញចិត្តហើយនៅ នេះគឺផ្សំជាគ្រួសារតែមួយលើកក្រោយដល់ភាពកអិតកតោមខ្លះយល់ទេ ហេវិញអខ្ញុំតាមរកអ្នកដែលបានឈប់ពីការងារត្រូវទេវាងវៃរកឃើញស្រីម្នាក់ដែលធ្លាប់ជាជំនួយការនៅក្រុមហ៊ុនចាស់របស់ម៉ាដាមនាងឈប់ធ្វើការហើយនាងធ្លាប់កាន់កាប់ឯកសារខ្លះដែលម៉ាដាមមិនចង់ប៉ះពាល់ អាមេរិកឬអាស៊ី ជាអ្នកហុងកុងឈ្មោះអៃវី ល្អណាស់ប្រភពនឹងកំណត់តែមួយ តែមានបញ្ហាមួយវាងវៃកំពុងមានទំនាក់ទំនងល្អជាមួយនាងតែភ្លាមអៃវីស្រាប់តែបាត់ខ្លួនរសាត់បាត់ស្មៅទៅក្នុងខ្យល់តាកតើមិនក៏មិនបានបាត់ខ្លួនឈឹងអញ្ចឹងឯង មានរឿងអីកើតឡើងទៀតដឹងហ៎ ឬមួយយ៉ាងក្រៅពីម៉ាដាមនាងអាចជាបុគ្គលនៅក្បែរការពិតបំផុត Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten